ដោយរាល់ឆ្នាំបុណ្យអុំទូកបណ្ដែតប្រទីបខូបលើកទី15នៅទីក្រុងឡូវែលរដ្ឋម៉ាសាឈូសេតមានការសម្ដែងសិល្បៈប្រពៃណីចម្រៀងបុរាណពិធីសូត្រមន្តនិងការបណ្ដែតកន្ទូងឬប្រទីបដែលអ្នកចូលរួមបួងសួងតាមបំណងប្រាថ្នារៀងៗខ្លួនមុនចាប់ផ្ដើមពិធីសូត្រមន្តបួងសួងព្រះដេចគុណអាចារ្យមង្គលមកពីវត្តបុដ្ដាថាវនៈ ដែលដឹកនាំពិធីនៅលង្ហិតខែសុខបានមានសង្ឃដីកាថាជីវិតគឺជាអនិច្ចាមានទុក្ខមានគ្រោះតែមរណៈគឺជាអនិច្ចាដូច្នេះនៅពេលដែលយើងនៅមានជីវិតនៅឡើយយើងត្រូវខំធ្វើអំពើល្អហើយឥឡូវនេះអាត្មាសូមអញ្ជើញញាតិញោមទាំងអស់រួមគ្នាបួងសួងសុំសេចក្តីសុខសន្តិភាពនិងសុភមង្គល ដោយសារមានភ្លៀងនិងដីរអិលអ្នកចូលរួមត្រូវបួងសួងហើយប្រគេនឬប្រគល់ប្រទីបទៅឲ្យព្រះសង្ឃឬអ្នកថែសួនដែលជាអ្នកយកទៅម្ដាយនៅក្នុងទឹកជំនួសអ្នកស្រីអំរងជ័យនិងគ្រួសារដែលរស់នៅរដ្ឋវីជីញាបាននាំម្ដាយធំមកពីរដ្ឋកាលីហ្វ័រញ៉ាចូលរួមបួងសួងក្នុងពិធីបុណ្យនៅឆ្នាំនេះជាលើកទី1 ជាពិសេសពួកខ្ញុំបន់ស្រន់សូមឲ្យសុខសប្បាយហើយនឹងបន់ស្រន់ឲ្យបងប្អូនទាំងអស់ដែលនៅជិតក្តីឆ្ងាយក្តីឲ្យជួបប្រទះហើយនឹងសេចក្តីសុខទីហ៊ានខ្មែរនៅប្រាសាទព្រះវិហារហើយនឹងទីហ៊ានខ្មែរដែលទៅសមរភូមិនៅប្រទេសរ៉ាក់សូមឲ្យគេបានទទួលតែសេចក្តីសុខហើយនឹងវិលត្រឡប់មកក្រុមគ្រួសារគេវិញ ប្រិយមិត្តវីអេសំឡេងសហរដ្ឋអាមេរិកជាទីមេត្រីក្រោយពីពិធីសូត្រមន្តនិងបណ្ដែតប្រទីបការពីល្ងាចមិញនៅថ្ងៃសៅរ៍នេះពិធីប្រណាំងទូកក៏បានចាប់ផ្ដើមឡើងដោយរាល់ឆ្នាំក្រោយពីបានដាក់បាតនិងបួងសួងក្នុងចិត្ត កីឡាករប្រណាំងទូកម្នាក់នៃក្រុមមេគង្គរាវធីមបានឲ្យដឹងថាខ្ញុំបួងសួងសូមឲ្យមានសុខភាពល្អហើយនឹងជ័យជំនះខ្ញុំសង្ឃឹមថាឈ្នះប៉ុន្តែការប្រកួតនេះមានក្រុមខ្លាំងៗច្រើនមកចូលរួមដូច្នេះច្បាស់ជាល្អមើលហើយលោករ៉ាឌីម៉ុំអ្នករៀបចំពិធីបុណ្យអុំទូក បានយល់ថាពិធីនេះមានការវិវត្តពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំបានចូលរួមក្នុងកម្មវិធីបុណ្យអុំទូកយើងបានប្រាំដំណប់ឆ្នាំហើយកម្មវិធីបុណ្យអុំទូកយើងគឺឃើញបានរីកចម្រើនបានលោករំលឹកថាដំបូងឡើយគឺជាកម្មវិធីរបស់សហគមន៍ខ្មែរតែប៉ុណ្ណោះដែលជាអ្នកផ្ដួចផ្ដើមតែបច្ចុប្បន្នពិធីបុណ្យអុំទូកនេះបានក្លាយជាពិធីរបស់ជនជាតិអាស៊ីអាគ្នេយ៍ទាំងមូល ក្រុមខ្មែរក្រោមគឺជាអ្នកទទួលបានជ័យជំនះក្នុងចំណោមកីឡាករ8ក្រុមដែលមានទូកតែ២គ្រឿងប៉ុណ្ណោះសម្រាប់អុំប្រណាំងឆ្លាស់គ្នានៅឆ្នាំនេះរាយការណ៍ពីទីក្រុងឡូវែលរដ្ឋម៉ាសាឈូសេតខ្ញុំពិនស៊ីសវណ្ណ VOA សំឡេងសហរដ្ឋអាមេរិក